បាទគិតចាប់ដើមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិកាដូចតទៅ។សង្គមស៊ីវិលជម្រុញឲ្យកម្ពុជាបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពគ្នាការពារឯករាជ្យ។អ្នកជំនាញខាងច្បាប់អន្តរជាតិអះអាងថាលោកហ៊ុនសែនកំពុងតែបំភ្លៃនិងបំផ្លិចគ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី។ អង្គការសិទ្ធិមនុស្សបន្តយុទ្ធនាការសប្បាយទី13ទាមទារដឹកនាំមេដឹកនាំសហជីពទាមទារដោះលែងមេដឹកនាំសហជីពលោករងឈុននីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីស្រីនារីត្រីនេះយើងនឹងពិភាក្សាគ្នាថាអំពីលັດតិភិបចូលរួមក្នុងការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិរួមនឹងពលរដ្ឋផ្សេងផ្សេងមួយចំនួនទៀត នៅក្នុងនាមជាទីមេត្រីមុននឹងចាប់បដិកម្មធ្វើជូនព័ត៌មានពាស្តាយើងខ្ញុំមានសេចក្តីរីករាយដែលជំរាបជូនលោកអ្នកកញ្ញាថាចាប់ពីថ្ងៃនេះតទៅយើងនឹងចាប់បដិកម្មផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់អាស៊ីសេរីជាបណ្ដាបណ្ដាវិញយើងនឹងត្រឡប់ចូលការិយាល័យវិញនេះជាដំណាក់កាលដំណាក់កាលនីតិដំណាក់កាលដំបូងយើងនឹងចាប់បដិកម្មផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលហើយ4ថ្ងៃទៀតយើងនឹងរក្សាការផ្សាយពីផ្ទះរៀងរៀងខ្លួនសិនប្រសិនបើស្ថានភាពជំងឺជា អង្គស្កលនេះកាន់តែទ ूथ ្រាលយើងក៏នឹងបង្កើនការផ្សាយពីបន្តពផ្សាយនៃការរីយាល័យគੰដាលឲ្យបានកាន់តែច្រើនបាទយើងរងចាំឱកាសនៃការវល់ត្រឡប់មកធ្វើការជួបជុំគ្នាឡើងវិញនេះអស់រយៈពេលចិត្ត២ឆ្នាំហើយហើយយើងសង្ឃឹមថាការបានធ្វើការជាមួយគ្នាដល់ផ្ទាល់ឡើងវិញនេះនឹងធ្វើនឹងផ្តល់លទ្ធភាពឲ្យយើងខ្ញុំកាន់តែងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជួនលោកណានាងការផ្សាយថ្ងៃទី1ពីបន្តពផ្សាយនៃការរីយាល័យអាស៊ីសេរីក៏ជាថ្ងៃបុណ្យអិករា នៅប្រទេសកម្ពុជាផងដែរហើយថ្ងៃនេះក្រមការងារយើងក៏នឹងសម្ព្រិតសម្រាំងរៀបចំគណៈវិធិពិសេសជួយលោកនេនញហើយឆ្លៀតឱកាសនេះខ្ញុំបាទសូមអរគុណលោកនេនញដែលតែងតែរួមដំណើរជាមួយយើងខ្ញុំគ្រប់កលៈទេសៈបាទលោកនេនញកញ្ញាជាទីមេត្រីសង្គមស៊ីវិលជំរុញឲ្យកម្ពុជាបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពនិងរួមគ្នាការពារឯករាជ្យតាមបណ្ដាមរបស់អតីតព្រះមហាក្សត្រការលើកឡើងនេះគឺឡើងក្នុងឱកាសដែលកម្ពុជាប្រារព្ធខួប68ឆ្នាំនៃទិវាបົນឯករាជ ខ្សែសំណងមានសេចក្តីរីកការអំពីរឿងនេះជូនលោកលេនភីរ៉ាធីនីវ៉ាស៊ីនតោនក្រុមអ្នកខ្លុំមើលជំរុញមានដឹកនាំនយោបាយធំធំទាំងពីររកយន្តការចូលតកចចាបတ်បញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពគ្នាការពៀកឯករាជ្យជាតិតាមម្ដំព្រះបាទនរោដមសីហនុដែលបានផ្ដំឲ្យខ្មែរសាមគ្គីគ្នាเติបខ្មែរអាចខ្លាំងបាននយោបាយប្រតិបត្តិអង្គការអភិវឌ្ឍផ្នែកគំនិតលោកសីសុជាតយល់ថាការចងគំនុំគ្នារវាងអ្នកនយោបាយនិងភាពមានអ្នក មិនព្រមត្រូវរើគ្នានេះបានបង្កើតជាក្តីបារម្ភសម្រាប់ជាតិខ្មែរនាពេលខាងមុខនិងជាទុកសោករបស់ប្រជាពលរដ្ឋស្លូតត្រង់លោកជំរិនអ្នកនយោបាយរកវិធីស្រស់ស្រួលគ្នាដើម្បីឈានដល់ការឯកភាពជាតិខ្មែរជាធ្លុងមួយ និសាអីពួកគាត់កំពុងតែរវល់នៅក្នុងការបញ្ឆេងអធិបុលគ្នានៅក្នុងការបញ្ឆេងចូលកិត្តិយសឲ្យនឹងអំណាចស្ទាំងថាពេលខ្លះវាខ្ល័យទៅជាបញ្ហានាំគ្រោះទៅឲ្យប្រជាពលរដ្ឋពួកគាត់មិនទទួលបាននៅសក្តីសុខតាមរយៈនយោបាយគាត់មិនទៅជាអ្នករងគ្រោះនេះតែនយោបាយមិនត្រូវគ្នានេះវិញក្នុងឱកាសទិវាអៃក្រេជាតិ9វិច្ឆិកាឆ្នាំនេះក្រុមមេដឹកនាំនយោបាយនៅកម្ពុជាមិនសូវបានបញ្ចេញសារនយោបាយច្រើនទេតកតងទៅនឹងទិវានេះ តើយ៉ាងណារដ្ឋាភិបាលនៅតែរៀបចំទិវាអនុស្សាវរីយ៍នៅឯវិមានអេចក្រេជិតដោយធម្មតាដោយមានការចូលរួមពីប្រមុខរដ្ឋក្រមរដ្ឋនាមរបបក្រុងភ្នំពេញមន្ត្រីរាជការសាសានុសិស្សនិងប្រជាពលរដ្ឋ ដោយរង់ចាំឆ្នាំដែរព្រះបាទនរោត្តមសីហមុនីទ្រង់ចូលរួមរំលឹកខូបប៉ុន្តែព្រះអង្គពុំបានចេញព្រះរាជសារនយោបាយនឹងមិនមានព្រះរាជបន្ទូលអ្វីជាមួយក្រុមមិត្តអ្នកណោមរបបក្រុងភ្នំពេញនោះទេព្រះអង្គគ្រាន់តែបង្ហាញព្រះរាជវត្តមានចូលអុជភ្លើងទៀនជ័យនៅវិមានអៃក្រិចរួចហើយព្រះអង្គយាងត្រឡប់ទៅព្រះបរមរាជវាំងវិញក្រុមមិត្តអ្នកណោមរបបក្រុងភ្នំពេញក៏មិនបានថ្លែងសារអ្វីដែរក្រៅពីដើរតាមអមព្រះហក្សាត់ ចំណែកអាញាធរខេតក៏នាំគ្នាប្រារព្ធទិវាឯករាជ្យនេះនៅតាមវិមានឯករាជ្យក្នុងខេត្តរៀងៗខ្លួនដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោសសាសថាទិវាប onn ឯករាជ្យ9វិច្ឆិកាបានរំលឹកឲ្យឃើញពីព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្រ្តខ្មែររបស់ព្រះបាទនរោត្តមសេហនុដែលព្រះអង្គបានតស៊ូក្នុងក្របខណ្ឌនៃព្រះរាជបូជានិច្ចដើម្បីទីមទិឯករាជ្យពិតប្រកបនៅកម្ពុជា ចំណាយប្រធានគណៈបកសង្គ្រោះជាតិលោកកំសុខាក៏បានបង្ហោះសារខ្លីដែរថាឯកភាពជាតិនាំមកនៅឯករាជ្យជាតិរីឯប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីវិញមិនបានចាប់អារម្មណ៍ពីខួបឯករាជ្យជាតិឆ្នាំនេះទេលោកបានបង្ហោះសារថា9វិច្ឆិកាឆ្នាំ2021គឺជាខួប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តរបស់លោកកាលពីឆ្នាំ2019 លោកថាទោះជាការប៉ុនប៉ងមេត្តាភូមិនិវត្តន៍នេះมันបានសម្រេចក្តីតែប្រជារាស្រ្តខ្មែរនិងពិភពលោកបានខឹងច្បាស់ថាលោកហ៊ុនសែន២ក្រាច់និងបានប្រាមមជ្ឈបាយគ្រប់បែបយ៉ាងដើម្បីទប់ស្កាត់មេត្តាភូមិនិវត្តន៍របស់លោកពាក់ព័ន្ធនឹងជំនួសនយោបាយនេះដែរវັດឈូអស៊ីស្រីមិនអាចសូមការបញ្ជាបន្ទាមពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអៃសាននៅថ្ងៃទី9ខែវិច្ឆិកាបានទេ ពន្តែលោកធ្លាប់អះអាងថាកម្ពុជាមានគ្រប់លក្ខណៈសម្បត្តិអស់ទៅហើយដូច្នេះគ្មានភាពចាំបាច់ក្នុងការសន្ទនាគោលនយោបាយ lang វិញជាមួយគណៈបកប្រឆាំងនោះឡើយប៉ុន្តែប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនូវសន្តិភាពលោកយុងគីមអេងនៅតែលើកទឹកចិត្តឲ្យអ្នកនយោបាយខ្មែរវិលត្រឡប់ការចរចាគ្នាវិញហើយបងប្អូនសាមគ្គីភាពដើម្បីឈានចូលរួមការពីអេចរិយជាតិទាំងអស់គ្នា លោកជឿជាក់ថាអ្នកនយោបាយនឹងពលជុលតកចរចារសាមគ្គីគ្នាដើម្បីបង្កើនភាពសុខសានជូនប្រជាពលរដ្ឋចឹងនឹងអាចយកកម្រិតអស់មកដប់គ្នារួមមើលគ្នាទៅរាប់ជាសកម្មវិស័យវិញឆ្ងាយទៅមុខក្នុងការអភិវឌ្ឍន៍ជាតិមិនថាវានឹងធ្វើអោយយើងកាន់តែមានតាវិចិត្រនឲ្យឯករាជ្យជាតិបើយើងនឹងក៏កាន់តែមានវឌ្ឍនភាពតគំតកៅសនិចនិរន្តរភាពទៅកម្ពុជាបានទទួលឯករាជ្យជាតិរដ្ឋអធិបតេយ្យបរិបូរណ៍ពីសាធិរណរដ្ឋ កាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ក្នុងរាជប្របាទនរោត្តមសីហនុក្រោយពេលបារាំងបានដាក់អាណានិគមលើកម្ពុជាជាង90ឆ្នាំគឺពីថ្ងៃទី11ខែសីហាឆ្នាំ1863ដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953 ថាបណិកទៀមទាអៃក្រេជាតគឺអតីតប្រញ្ញសក្សតព្រះបាទនរោដមសីហនុការព្រះអង្គនៅមានប្រជជនធ្លាប់មានប្រិរីបន្ទូលផ្ដាំឲ្យខ្មែរសាមគ្គីគ្នាដោយព្រះអង្គឆ្វេងយល់ថាខ្មែរសាមគ្គីគ្នាប្រែថាខ្លាំងចា៎នេះខ្ញុំខែសុណងវត្តឈូអេស៊ីសេរីរាជការភិរដ្ឋនី Washington មកលោកលេនកញ្ញាជីទីមេត្រីរដូវបោះឆ្នោតការតែខិតចិត្តមកដល់ជាថ្មីម្ដងទៀតហើយហើយអ្នកនយោបាយក៏ប្រញាប់ប្រញាប់នាំគ្នាពង្រឹងឬមួយក៏នាំគ្នាបង្កើតគណៈបកនយោបាយដើម្បីត្រៀមខ្លួនចូលរួមការបោះឆ្នោតនោះជាហោហែទោះជាយ៉ាងណាក៏ដោយគណៈបកនយោបាយដែលមានកម្លាំងប្រដំប្រសងអាចប្រគួតប្រជែងជាមួយនឹងគណៈបកកណ្ដាណំណាចបានហើយដែលលោកហ៊ុនសែនបានរំលាយចោលនៅមិនតន់រោគវិធីដើម្បីលិចមុខចែងជាផ្លូវការនៅឡើយទេនីតិវិទ្យាការ navit u asii srei ni retray ni ning mien luok sam rieng si prathean sdei ti kanapak sangkrus chet ning luok seng serei nea viphe niyobai mok chou ruom chevik men katthiyuh jeung ning pheaphesa khnea loe samnuo samkhan samkhan muoy chumnuon doechia tha ta kanapak sangkrus chet aak ning chou ruom knong ka bos chnao noh ru te បើចូលតើចូលក្នុងទម្រងឬលក្ខណៈបែបណានេះគឺជាសំណួរមួយចំនួនដែលខ្ញុំបាទបានលើកយកមកពិភាក្សាជាមួយនឹងលោកសំរងស៊ីនិងលោកសេងសេរីនាពេលបន្តិចទៀតនេះសូមអញ្ជើញលោកនាងរុងចាំជួររួមជាមួយយើងខ្ញុំគំបីខានឡើយ តពតងទៅន <im sharing> ឹងក <.haltý> ិច្ចប្រំប្រែងទីក្រុងកិច្ចកិច្ចប្រំប្រែងសន្តិភាពឬមួយក៏គេហៅមួយយ៉ាងទៀតថាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីឯណោះវិញអ្នកជំនាញខាងច្បាប់នឹងនយោបាយអន្តរជាតិរិះគន់នៃការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកដែលចង់ឲ្យមានការអនុវត្តកិច្ចប្រំប្រែងសន្តិភាពទីក្រុងប៉ារីគឺពួកគេចង់ឲ្យចង់ឲ្យបរទេសមកគ្រប់គ្រងខ្មែរកញ្ញាសេងធីរីដែលជាអ្នកច្បាប់អន្តរជាតិ ហើយដែលពេលនេះកំពុងរស់នៅក្នុងភ្នំពេញថ្លែងនៅថ្ងៃទី9វិច្ឆិកាថាប្រសាទលោកហ៊ុនសែនគឺកំពុងតបបំភ្លៃនិងបំភ្លេចខ្លឹមសារកិច្ចព្រមព្រៀង សន្តិភាពទីក្រុងប៉ារីធ្វើឲ្យសាធារណជនចូលជិលចរឡំផ្ទុយទៅវិញកញ្ញាអះអាងថាការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺធ្វើឲ្យកម្ពុជាដើរលើគន្លងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សដែលរបបលោកហ៊ុនសែនកំពុងតែបំផ្លាញកញ្ញាសេងធារីតះអាងបែបនេះគឺជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលបានថ្លែងកាលពីថ្ងៃទី7វិច្ឆិកាថាអ្នកដែលចង់យកកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីមកអនុវត្តឡើងវិញគឺជាការចង់បានឲ្យបរទេសមកគ្រប់គ្រងកម្ពុជា អ្នកដែលចង់ហៅចង់ហៅចង់គេហៅថាឲ្យកិច្ចព្រមព្រៀងបារីមកគ្រប់តំណវិញអ្នកកំពុងហៅបរទេសមកត្រួតត្រាកម្ពុជាសាធិភ័យអ្នកត្រូវមើលចំណុចតេទំនជាមួយនឹងចំណុចនេះមួយបើអ្នកជាខ្មែរហើយអ្នកជាមនុស្សមិនមែនជាដេរីឆាមិនមែនជាសัตว์អ្នកត្រូវតែច្បាស់ត្រង់កន្លែងថា អានអានធ្វើជាប្រភពអំណាចតែមួយគត់ប៉ុន្តែចែងច្បាស់អអំពីថាអានអានធ្វើការតាមកងសំសិះក្នុងករណីគ្មានកងសំសិះប្រធានអានស៊ីនោះធ្វើការសម្រេចដោយយោគដោយកិត្តគូទៅលើគេហៅថាកំណត់របស់សមាជិកតេយ ក្នុងករណីមិនហើយសម្រាប់បានប្រធានអុនតៈជាអ្នកសម្រាប់ញ្ញអ្នកធំជាងគេស្រុកខ្វាយពេលនោះពេលដំណាក់ការអុនតៈមិនមិនប្រកោណណាបីដាទេគឺអុនតៈតាប្រធានអុនតៈហើយប្រធានអុនតៈជាណាណោះសមាជិកអាចិនតៃក៏ពលសាសារស័កទើបពជាវត្តណាស់ត្រូវយល់រដ្ឋធម្មនុញ្ញពេលនេះព្រះមហាខស័តព្រះអង្គធំជាងគេ មកក៏ចង់ហៅគេមកមកត្រួតត្រាឡើងវិញបើអ្នកមិនមើលជាដេរាជាតិហើយវាទៀតคนតាបានជាប់ព្រះកិច្ចហើយអង្គការសាភវិជិត្រជាប់ព្រះកិច្ចហើយ បាទក្រមនាវិភាគលើកឡើងថារបបលោកហ៊ុនសែនមិនចង់គោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេពីព្រោះថាកិច្ចព្រមព្រៀងនេះបានធានាពីឯករាជ្យភាពបូរណភាពទឹកដីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានសំភារផ្ដាល់គ្លេមួយជាមួយនឹងកញ្ញាសេងធារីដែលជាអ្នកច្បាប់អន្តរជាតិចង់ដឹងអំពីជំហររបស់ផ្កាបកអ s ្រាយរបស់អ្នកច្បាប់ទៅវិញការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអ្នកដែលចង់ឲ្យមានកិច្ចព្រមព្រៀងសន្ធិសញ្ញាក្រុងប៉ារីសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះ គឺជាអ្នកដែលចង់ឲ្យបរទេសមកគ្រប់គ្រងប្រទេសកម្ពុជាហើយអ្នកនោះមិនមែនជាមនុស្សជាសัตว์ដែលរាឆានជាដើមកញ្ញាសេងធីរីសូមជម្រាបសួរបាទសូមជម្រាបសួរលោកជឿច័ន្ទរបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាពីពេញពិភពលោក ឯកភាពជាជីវពលជាពលរដ្ឋខ្មែរអឺខ្ញុំសូមឆ្លើយជាមនុស្សដែលស្រឡាញ់ប្រទេសជាតិជាសន្តិភាពខ្មែរខ្ញុំចង់សូធិរីធិរីកើតយ៉ាងណាដែលធិរីក៏ជាមនុស្សម្នាក់ក្នុងចំណោមមនុស្សទាំងឡាយដែលនៅតែចាត់ទុកថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងនៅតែមានសុពលភាពហើយគេគួរតែគោរពជាដើមហើយនៅពេលដែលលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអ្នកដែលចង់ឲ្យមានកិច្ចព្រមព្រៀងនេះមានសុពលភាពហើយកំពុងបន្តមាន ជីវិតនឹងអ្នកនងឯងមិនមែនជាមនុស្សទេជាសัตว์នៃរិឆាននេះជាដើមតើធីរីយល់យ៉ាងណាដែរនៅពេលដែលធីរីត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទថាជាសัตว์នៃរិឆានបែបនេះក្នុងចំណោមអ្នកដែលចង់ឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះមានដំណើរការរហូតបច្ចុប្បន្ននេះបាទអើលោកហ៊ុនសែនឲ្យរបបដឹកការនេះកំពុងជ្រួលច្របល់ពីប្រជាពលរដ្ឋខ្មែរយើងបានឮច្រើនអំពីកិច្ចព្រមព្រៀងសន្តិភាពប៉ារីឲ្យឮខ្លឹមសារប៉ុន្តែឥឡូវ ពី០ឆ្នាំរយៈពេលគូប30ឆ្នាំនេះ គាត់បានចាប់ផ្ដើមបានអានផ្ទួលឯកសារទាំងម្ដងហើយមានការបញ្យលច្រើនអំពីក្រុមច្រើនពីគណៈបកអានប្រជាឆង់ផងពីសង្គមស៊ីវិលផងរួមជាមួយខ្ញុំផងអំពីឯកសារណាផ្ទោតទាំងម្ដងបានជុំខ្ញុំសូមរំលឹកជ្រោះជ្រោះឯកសារ4ជិះផ្លើការដែលយើងនយអំពីសន្តិភាពបារីទី1មានចំណងជើងថាទង្វើចុងក្រោយនៃសន្តិភាពបារីអំពីកម្ពុជាឯកសារទី2និងទី3ជិះ Snow ជាអមទិកអង្កត់ចំដល់ដល់ច្បាប់ហើយទី2មានចំណងជឹងថាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយគ្រប់ជ្រុងជ្រោយមួយនៃជំលោះកម្ពុជា ហើយនឹងវែងជាងគេហើយមានដារាងមេត្តកាមាន type of contents <coughs> ទីទីជាបញ្ជាក់នៅក្នុងការឆ្លើយតបទៅឯកសាររបស់លោកខុនសែនប៉ុន្តែខ្ញុំបញ្ជាក់ឯកសារទាំង4សិនចំណងជើងឯកសារទី3ដែលជាបេះដូងនៃកិច្ចប្រំព្រៀងសន្តិភពបារីមានចំណងជើងថាចំណងជើងវែងជាងគេកិច្ចប្រំព្រៀងតាកទីនទៅនឹងបូលអឺតាកទីនទៅនឹងបូរណភិបដែនដីនិងភិបមិនអាយរំលោបបាន

ប៉ុន្តែធិរីខ្ញុំខ្ញុំសូមកាត់ធិរីបន្តិចចុះអ្វីដែលខ្ញុំចង់បានឲ្យធិរីបកស្រាយពីព្រោះលោកនាយករដ្ឋមន្ត្រីបានលើកចំណុចមួយលើកចំណុចមួយអំពីថានៅពេលដែលមាន SNC ដំណក្រុមប្រឹក្សាជាតិនោះឲ្យដែលមានអតីតកាល អរព្រះមហាស័ក្តិខ្មែរគឺសម្ដេចព្រះនរោត្តមសីហនុជាប្រធានជាព្រះប្រធាន SNC នឹងលោកបានលើកឡើងថាបើតាមគ្លឹមសានៃកិច្ចព្រមព្រៀងទីក្រុងសន្តិភាពទីក្រុងប៉ារីនេះបានចែងថារាល់ការសម្រេចចិត្តទាំង laina នៅក្នុង SNC មានន័យថានៅក្នុងអម្ដំក្រុមប្រឹក្សាចិត្តជន់ខ្ពស់នឹងដាច់ខាតត្រូវតម្រូវឲ្យមានកងសង្គ្រោះសង្គ្រោះនោះគឺដាច់ខាតត្រូវតែមានភាគីទាំងអស់នឹងព្រមព្រៀងគ្នាហើយលោកបានលើកឡើងទៀតថានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី បានបើសិនជារកកងសង្ឃសុខមិនឃើញមានន័យថាគ្មានមានភីកីណាមួយចំទាស់នៅពេលហ្នឹងគឺព្រះមហាខស័តអាចសម្្រាច់ក៏ប៉ុន្តែបើសិនជាព្រះមហាខស័តសម្្រាច់មិនបានទេក៏រើឲ្យប្រធានអ៊ុនតកជាអ្នកសម្្រាច់គឺឈើលើចំណុចនេះឲ្យដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាអ្នកដែលចង់បានឲ្យមានកិច្ចព្រមព្រៀងសន្ធិសញ្ញាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងវិញវិញហ្នឹងគឺចង់ឲ្យបរទេសមកគ្រប់ក្រងប្រទេសកម្ពុជាតើចំណុចហ្នឹងធា ព ba ីបកស្រ័យបែបណាដែរក្នុងការលើកឡើងអំពីអឯកសារ4ជាភືលការនឹងជាការឆ្លើយតបហើយបានជឹងអឯកសារទី2ដែលជា Snow ដែលជា Bedong មានតារាងនៃគូកបញ្ជាអំពីអឺចំណុចសំខាន់សំខាន់បានជឹងអ្វីដែលលោកហ៊ុនសែនកំពុងឯប្រៅគាត់គាត់ជាល្បិចជាល្បិចនៃនយោបាយជាល្បិចនៃច្បាប់គាត់យកតស័យសក់ តែមើកឃើញគាត់យកមកបង្រៀនធ្វើឲ្យធុំហើយអារឿងបេះដូងអំពីបុរณភិបដែនដែអំពីអធិបតីភាពអានឹងគាត់ឈិបចោលជុះគាត់បង្រៀនអាចទៅស្័យសក់តូចមួយដែរអត់អត់អត់មានន័យនឹងឈប់មានន័យហើយអ៊ុនតាក់មែនបានរំលីចោលពីព្រោះអំឈ្មោះអ៊ុនតាក់ជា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 ពីភាសាអង់គ្លេសជាភាសាកាត់ UNTAC ឯភាសាខ្មែរមានពាក្យអន្តរការមានន័យថាអន្តៈគេទទួលស្គាល់ថាគេគ្រាន់តែជាស្ពានសង្គ្រោះហើយមែននៅក្នុងពេលវេលានោះសង្គ្រោះមែនពិភពប្រសិនបើអត់មានអន្តៈយើងនឹងសាបសូនអមជួនបានលេបយើងបាត់ហើយយើងជົບមានពិភពលោកជົບមានកម្ពុជាហើយជាអមសឺជីជាការវះកាត់អសនមួយ អញ្ងឲ្យហ៊ុនតតបន្ទាប់នៅក្នុងតរយៈពេល1បានចឹងពីរឿង SNC ឧត្តមគមប្រឹក្សាឲ្យអីហ្នឹងអញ្ងជានៅក្នុងនៅក្នុងរយៈពេល1បានចឹងគុំឲ្យគាត់យកទៅស ай សតហ្នឹងហ្មងបងវិជ្ជបំតោងថាអញ្ងជាស្នូលបានចឹងខ្ញុំសូមរំលឹកអំពីឯកសារ4ពេលយើងមើលអេមពេលយើងមើលច្បាប់ណាយើងមើល អានទី1ចំណងជើងចុះចំណងជើងគូកបញ្ជាអំពីសារៈសំខាន់បញ្ជាមិននឹងខ្ញុំបានលើកឡើងចំណងជើងអំ4ហើយបានអានជា3ឯងបាទអាទីចុងក្រោយហាក់ទី1ហាក់ចុងក្រោយហ្នឹងគ្រាន់តែជាការពี้ยនងារឯង ពីកដៅនេះដើមានសារៈសំខាន់ហើយនៅក្នុងចំណងជើងនេះមានកិច្ចព្រមព្រៀងតែម្ដងនឹងឲ្យជា legally binding ជាងជොភាកីបានសន្យាហើយច្បាប់អាចចងក្រងបានជាងបានជាងយើងមើលយើងមើលចំណងជើងជොះនេះឆ្លុះបង្ហាញអំពីសារៈសំខាន់ហើយនៅក្នុងចំណងជើងអเอกសារ Snell មានបូរណភាពដានដេមានអត្ថបដីភាពមានឯករាជ្យភាព របបកម្ពុជាបានជឹងអានេះជារូបភាពធំជាដងកំអៅក៏យកអាស័យសក់ហ្នឹងមកបំរិជបំផែមបំបត្តិអារឿងធំៗបានជឹងខ្ញុំមិនឆ្លើយតបទៅនេះខ្ញុំឆ្លើយតបទៅគាត់អត់ដឹងគេពីរឿងរឿងលម្អិតទាំងអយទៀងពួកយើងទឹកឆ្វេងឡើងឆ្វេងឡើងឆ្វេងឡើងហើយพลิករឿងអារឿង Snow ហ្នឹងក្នុងការលើកឡើងអំពីចំណងជើងហ្នឹងខ្ញុំចង់រំលឹកឡើងវិញថាអ្វីទៅជារឿង Snow Untamed បាន បានចប់ហើយអ្វីដែលយើងឯងនៅទីមទីហើយជារស់រើកជាឯកសារទី2ហើយទី3បាញ់ជឹងខ្ញុំសូមរំលឹកអំពីអឺអំពីមិនតែខ្ញុំមានរំលឹកឲ្យខ្ញុំសូមអានអឺដរាងមិតតការ table of contents នៃឯកសារ2ជាកិច្ចព្រមព្រៀងអឺស្ដីពីដំណោះស្រាយនយោបាយគ្រប់ជ្រុងជ្រោយហើយនៅក្នុងពេលយើងអាន table of contents នឹងដរាងមិតតការនឹង បានហាយើងថាអវេទៅមានសារៈសំខាន់ណាយើងដឹងថាចំណុចធំ4មានបូរណភាពផែនដីមានឯកភាពឯករិកភាពអនុងវាឃុំហ្នឹងហើយនៅក្នុងអឯកសារទី2ដែលមានចំណងជើងដំណោះស្រាយក៏គេបានលើករឿងនឹងឡើងឡើងវិញបានជឹងអំពីឧត្តមក្រុមប្រឹក្សាជាតិអំពីអ៊ុនតាកដែលជាអំណាចអន្តរការនៃសហវិជាជីវៈនៅកម្ពុជាបានជឹងអ៊ុនតាក តំណាងឲ្យភាសានេះនេះជាឈ្មោះរបស់អន្តរជាតិភាសាខ្មែរអញ្ញាធរអន្តរការលនៃសហប្រជាជាតិនៅកម្ពុជា on the UN transitional authority in Cambodia គេបានបញ្ចូលគេដឹងថាគេគ្រាន់តែស្ពានអាសនទេគេបានគេបានបញ្ជាក់ថាគេប៉ុននេះមកចំនេះអ្វីដែលរស់រើកជាបូរណភាពដែនដីជាអធិបតេយ្យភាពជាឯករាជ្យភាពរបស់កម្ពុជាហើយអំពីសិទ្ធិមនុស្សអំពីលទ្ធិប្រជាធិបតេយ្យបានជឹងអ្វីដែលលោកខុនស اين លើកឡើងគាត់យោទស័យសក់ ដែលឈប់ដែលឈប់មានន័យគាត់មកបំផោធ្វើឲ្យរស់រវឹកឲ្យយើងយល់តើតាមពីហ្នឹងហើយផ្លេចអំពីរឿងធំធំបានចឹងខ្ញុំមកអត់ទៅតាមអន្តរឆ្វេងតាមគាត់ទេខ្ញុំអញ្ចឹងឲ្យបងប្អូនគិតអំពីរឿងធំធំបានចឹងមើលចំណងជើងឯកសារកិច្ចព្រមព្រៀងសន្តិភាពបារីទាំង4ហើយសូមមើលតារាងមេតកានៃឯកសារទី2ដែលឆ្លើយដែលពន្យល់ច្បាស់ណាថានេះជាសារៈសំខាន់ អឺអូនតាចេះផ្សេងហើយបន្តែគេបានឲ្យរៀបចំឲ្យគេរំលីខ្លួនឯងបន្តែគេបានអូនតាអ្នករៀបចំឲ្យរំលីខ្លួនឯងបន្តែសិទ្ធិមនុស្សអឺអំពីកាសណាឯកម្ពុជាឡើងវិញអំពីដោះលែងអ្នកទស្សនយោបាយនេះឲ្យនៅរស់រើវិញបើជាងខ្ញុំអត់ទៅតាមលោកខុនសែងពេលគាត់ចេះទាញពួកយើងទៅឆ្វេងឡើងឆ្វេងឡើងគុំមកមកមកកណ្ដាលវិញមករឿង បាទអកុនធីរីធីរីបកស្រាយបានច្បាស់ណាស់ធីរីជាពិសេសបានបកប្រែពាក្យថាអ៊ុនតៈដែលមានន័យពេញថា United <imit> Nation Transitional Transitional និងមានន័យថាបដិសន្ធឬមួយក៏អន្តរការ al ដូច្នេះបើតាមធីរីមានប្រសាសគឺថាអ៊ុនតៈនឹងដែលជាអញ្ញាធោបដិសន្ធឬអញ្ញាធោអន្តរការរបស់អង្គការសហប្រជាជាតិនឹងបានចប់ទៅមែនក៏ប៉ុន្តែអ្វីដែលនៅក្នុងវងនឹងគឺកិច្ចព្រមព្រៀងផលិតភាពទីក្រុងប៉ារីដោយដែលធីរីធ្លាប់ ទីកែគីមួយខ្ញុំបាទពីលើកមុនថានេះគឺជាសន្ធិសញ្ញាហើយអ្វីបបតតែវាមានឈ្មោះថាកិច្ចព្រមព្រៀងកដៅជិះវាជាសន្ធិសញ្ញាអន្តរជាតិមួយដែលរស់រវើកជាពិសេសការការចារអំពីបូរណភាពទឹកដីអឯករាជភាពជាតិកម្ពុជាការមិនរំលោភសិទ្ធិមនុស្សការដោះលែងសកម្មជននយោបាយឬមួយអ្នកទស្សននយោបាយអីហ្នឹងគឺនៅរស់រវើកនៅឡើយមិនចឹងទេរី ចាខ្ញុំសូមបញ្ជាក់អានមានចំណុចមួយដែលខ្ញុំឮមានការបកស្រាយខុសបន្តិចពេលយើងនិយាយអំពីភ iecky ដែលដែលច្បាប់កិច្ចព្រមព្រៀងសន្តិភាពប៉ារីកិច្ចព្រមព្រៀងជាកុងត្រាសតិសតិសញ្ញាជាកុងត្រាកុងត្រាមានច្បាប់ចំក្រងបានខ្ញុំចង់គូកបញ្ជាភ iecky នៅក្នុងកុងត្រានេះកិច្ចព្រមព្រៀងនេះ ជាស្ដែងកម្ពុជាក ਾਨੂੰ មានភៀកគី4យើងហៅថាភៀកគីកម្ពុជាឥឡូវយើងថាកម្ពុជាជាភៀកគី1ប៉ុន្តែច្បាប់នៅក្នុងភាសាកិច្ចប្រំពាងព្រៀងនឹងបានន័យច្បាស់ណាស់ថាប្រទេសនៅក្នុងភាសាច្បាប់អន្តរជាតិយើងហៅថារដ្ឋណា A state <ISPENTAGE> in international law a country is a ប្រទេសរដ្ឋនៅក្នុងច្បាប់អន្តរជាតិថាប្រទេស18ដែលបានចុះហត្ថលេខាជាហត្ថលេខី ប្រទេសនំជាភាពគីដែរបានចឹងសូមអានពិសេសអានឯកសារទី3ដែលនិយាយអំពីបរណភិបឯអកបដីភិបរបស់កម្ពុជាគេនិយាយច្បាស់ណាស់មេរាមួយនិយាយអំពីការសន្យារបស់កម្ពុជាគុំទៅឈ្លៀងពីគេគុំធ្វើអ្វីដែលតាក់ទិនដល់អំបរណភិបរបស់គេផ្ទតែឯកសារទី2គេថា ភីគីនៀនៀហើយច្បាស់ណាភីគីនៀនៀនេះគេផ្ដោតអារម្មណ៍ទៅប្រទេស18ទៀតមានន័យថាគាត់មិនមែនសាកសីទេ18នោះអ្នកសាកសីទាំងណាគេជាអគ្គលេខាធិការនៃសហប្រជាជាតិបានចឹងអเอกสารពីជា Snol នោះប្រសិនបើអានភ្លាមគេដាក់ប្រទេសទាំង19ហើយដល់បន្ទាប់មកគេថានៅមុខវត្តមាននៃអគ្គលេខាធិការនៃសហប្រជាជាតិ មានន័យថាគាត់ជាស័ក្តិសិទ្ធិនៅមុខវត្តមានជាការផ្ដោស័ក្តិភិទ្ធបានជឹងប្រទេស18ជាភៀគីបងប្អូនមិនមែនប្រទេសស័ក្តិសិទ្ធិទេជាប្រទេសភៀគីរួមជាមួយកូជៀនៅក្នុងកិច្ចព្រមព្រៀងនឹងបានថ្លែងច្បាស់លាស់ច្បាស់ណាស់ថាប្រទេស18មិនមែនជាស័ក្តិសិទ្ធិទេប៉ុន្តែជាភៀគីមានន័យថា បាទអរគុណអរគុណធីរីដែលហេតុតែខ្ញុំមានពេលវេលាខ្លីមែនតើខ្ញុំចង់បានតាមមាត្រាពីធីរីធីរីបកស្រាយតាមជារបៀបអ្នកច្បាប់ឲ្យថាយ៉ាងណាក៏ដោយចុះអ្វីស្បើតអ៊ុនតៈនឹងអាញាធោបដិសន្ធឬមួយអាញាធោអន្តរការរបស់អង្គការសហប្រជាជាតិនឹងបានចប់ទៅវិញមែនក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយកិច្ចព្រមព្រៀងឬក៏ជាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីនៅរស់រើក៏ប៉ុន្តែមាត្រាពីធីរីដែលពេលវេលាខ្លីហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែន នៅទៅចង់បំភ្លេចចង់បំភ្លេចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារ uh, ីនេះគាត់កំពុងដើរតួគាត់កំពុងបំរើបរទេសជោគិច្ចព្រមព្រៀងនោះឆ្លើយតបទៅការប្រឆាំងបរទេសឈ្លានពានបានយ៉ាងឥឡូវគាត់ជាប់អន្តរជាតិបរទេសគាត់ត្រូវការឆ្លើយតបគាត់ដូចតាមទ្រឹស្ដីគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញទេដែលធ្វើអំពើគ្រប់ប ਾਬ យ៉ាងដើម្បីបំរើបរទេសចាក់ស្ដែងហើយ ប <coughs> ាទអរគុណធិរីនេះគឺជាការបកស្រាយហើយនិងជាមតិផ្ទល់របស់ធិរីបាទសូមអរគុណប៉ុណ្ណឹងស្ិនដែរហេតុតែតាមពុតចង់ទីចេញមើលធិរីច្រើនណាក៏ប៉ុន្តែខ្ញុំរិទ្ធត្រៃនេះមាននីតិវិទ្យាអ្នកស្រាប់វិទ្យុអស៊ីស្រីឲ្យសូមជម្រាបលាធិរីតែប៉ុណ្្នេះស្ិនបាទអរគុណច្រើនស្ដាប់ បាទលោកលេនកញ្ញាជាទីមេត្រីនីពេលបន្តិចទៀតនេះខ្ញុំបាទនឹងសរុបសម្រួលនីតិវិទ្យាអ្នកស្រាវជ្រាវអ៊ូស៊ីស្រីដែលមានការចូលរួមពីវាគ្មិនកិត្តិយស២រូបគឺលោកសំរែងស៊ីដែលជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិនិងលោកបណ្ឌិតសេងសេរីដែលជាអ្នកវិភាកនយោបាយហើយយើងនិងពិភាក្សាគ្នាថាតើគណៈបកសង្គ្រោះជាតិអាចនឹងចូលរួមការបោះឆ្នោតដែលនៅប្រព្រឹត្តទៅនាពេលខាងមុខនេះបានឬទេក្នុងអាណត្តិនេះហើយបើមិនជាចូលរួមចូលរួមតាមទម្រង់ណានិងលក្ខណៈណាហើយខ្ញុំបាទក៏ឆ្លៀតឱកាសនេះសូម សនីយ៍រិត្រេនីសគឺមានរយៈពេល90នាទីគឺមាននេថា1ម៉ោងកន្លះមិនមែនចប់នៅម៉ោង8:30នាទីទេគឺចប់នៅម៉ោង9គត់បាទដើម្បីទុកឱកាសឲ្យយើងបានមានព័ត៌មានច្រើនហើយនឹងមានកិច្ចពិភាក្សាហ្នឹងអាចបានកបខបាយបាទឆ្លៀតឱកាសនេះខ្ញុំបានមានស ек រេតារីការមួយរបស់លោកមានរិទ្ធតេតួងទៅនឹងថាក្រមសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការសប្តាហ៍ទី13ដើម្បីទីឲ្យតឡាកាដោះលែងអ្នកឃ្លងមើលព្រំដែនលោកនាយនាងបានជួយ អ្នកក្លួមមូលព្រំដែនដែលត្រីកាចាប់ដាក់បុនទានាគៀននោះគឺលោករងឈុនការទៀមទានេះសុំឲ្យលោកមានសេរីភាពឡើងវិញតំណាងរដ្ឋាភិបាលរជាចម្ហុថាយុទ្ធនីយការនេះមិនមានអត្ថប្រយោជន៍ទឡការស្របពេលដល់លោករងឈុនរំពឹងថាសាឡាអូតូនឹងដោះលែងលោកនៅថ្ងៃទី12ខវិច្ឆិកាខាងមុខនេះបាទលោកមានរដ្ឋមានសិទ្ធិរាជការអំពីរឿងនេះជូនលោកនៅនាងពិរដ្ឋនីវ៉ាស៊ីនតោននៅសប្តាហ៍ទី13នេះអង្គការសង្គមស៊ីវិលបានមកហោសាសថាប្រធានសហភាពសហជីពកម្ពុជាលោករងឈុន តੈਂតាហានបញ្ចេញមតិដើម្បីសិទ្ធិសេរីភាពសិទ្ធិគ្រូបង្រៀនសិទ្ធិកម្មករកម្មការនីនឹងជាអ្នកលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាសង្គមស៊ីវិលសង្កេតឃើញថាអាញាធរដ្ឋមិនបានគាំពៀដល់ការបញ្ចេញមតិរបស់លោករងឈុននោះទេផ្ទុយទៅវិញលោកបៃចរងនៅការចាប់ដាក់ឃុំនៅក្នុងពន្ធនាគារដោយអយុត្តិធម៌ទៅវិញ សង្គមស៊ីវិលបានបញ្ណំផ្សារនៅលើផ្ទាំងរូបភាពរបស់លោករងឆុនថាអ្នកការពីសិទ្ធិមនុស្សលោករងឆុនឈរនៅជួរមុខដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ខែកែលម្អលក្ខខណ្ឌការងារនិងអធិបយោរបស់គណៈកម្មការពួកគេលើកជាសំណួរថាតើនេះឬគឺជាអំពើញុះញង់នោះសង្គមស៊ីវិលក៏អំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមចែករំលែកសារនៃយុទ្ធនាការនេះដើម្បីគ្រប់គ្រងនឹងជាការលើកទឹកចិត្តជំរុញសកម្មភាពដើម្បីប្រយោជន៍សង្គម និយុររងអង្ការលីកដោទទួលបន្ទុកផ្នែកខ្លំមើសិទ្ធិមនុស្សលោកអំសមត្ថលើកឡើងថានៅសัปดาห์នេះសង្គមស៊ីវិលเตรียมទីឲ្យតុលាការដោះលែងតើលោករងឈុនម្នាក់ទេព្រោះថាសកម្មជនសង្គម7នាក់ទៀតត្រូវបានតុលាការសម្រេចដោះលែងហើយក៏ប៉ុន្តែនៅសัปดาห์ខាងមុខក្រុមអង្ការសង្គមស៊ីវិលនិងបន្តថែមយុតិធនការនេះដើម្បីเตรียมទីឲ្យតុលាការទម្លាក់ចោលរបបចោតបក្កាណទាំងអស់ទៅលើសកម្មជនដែលត្រូវបានដោះលែង អ្នក class ត្រូវបានដោះលែងហើយគឺយើងមិនបានធៀបទានបន្តទៀតទេយើងធៀបទានបន្តអ្នកដែលអត់ទាន់ត្រូវបានដោះលែងហ្នឹងគឺឲ្យនេះដោះលែងហើយជាបន្តទៅទៀតព្រោះជាយើងត្រូវដូរពីសុំដោះលែងគឺរក្សាដដែលគឺសុំឲ្យទម្លាក់ការចាត់កម្មទាំងដោះលែងឲ្យមានសេរីភាពនៅវិញណាក្រុមមកការសង្គមស៊ីវិលនៅបន្តយុធនីយការបង្ហោះសារតាម Facebook teamtia ដោះលែងប្រធានសហភាពសហជីពកម្ពុជាលោករងជនក្នុងក្រមសកម្មជនបរដ្ឋឋានចំនួន6នាក់រហូតដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូពួកគេក៏កំពុងពិចារណាបន្ថែមក្នុងការเตรียม tia ឲ្យត្រូវការដោះលែងសកម្មជនដីធ្លីឬអ្នកដែលត្រូវបានចាប់ខ្លួនដោយអយុត្តិធម៌ទាំងអស់ដែរបើទោះបីជាសង្គមសិលអាងថាយុទ្ធនាការនេះទទួលបានការគាំទ្រច្រើនក៏ប៉ុន្តែដំណាងរដ្ឋាភិបាលនៅតែរ្សាចំពោះថា យុទ្ធនាការនេះគ្មានអត្តពលដល់ប្រព័ន្ធទីលាការនោះទេសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនឲ្យដឹងថាការដោះលែងសកម្មជនសង្គមតាម7នាក់និងអ្នកនយោបាយនៅគណៈបក្សសង្គ្រោះជាតិនៅពេលថ្មីៗនេះគឺជាឆន្ទៈរបស់ទីលាការសហសាស្ត្រនិងមិនជាប់ពាក់ព័ន្ធជាមួយនឹងយុទ្ធនាការរបស់ក្រមអង្គការសង្គមស៊ីវិលនោះទេ บอมปูมาขีุ่ัวตรบานตุลาการบอกเลงนตัวบานตุลาการเป็นถงในสมาร์ทซีรีสีาสมัรใจพิเขบตลาการมือนแจ้นเป็นเรื่องสมีการดักสมพิษบนเตุลาการเลยทีแบบปอลลังเนี้ลูกรองชนสงครมถ่าสลาวทนวอ์นัดเลนลูกอเมนสราไพร์บลังวิงนักนงการประกาศสาดิการในักไกยตีดับปีคไวิจการขมกนีีดัมเบอรลูกอัจบันอตสกมามพิบคลอมเมอร์สังกุมหนึ่งกาปีพอปย่อยพนัยสถิการงี้บอลต่อตีด នេះមកតាមការ AA របស់ក្រុមប្រុសរបស់លោករងឈុនគឺលោករងវិជាលោករងវិជាឲ្យដឹងថាលោករងឈុនសប្បាយចិត្តនៅពេលដែលត្រូវការដោះលែងយុវជនសង្គមឲ្យមានសេរីភាពឡើងវិញលោកក៏ផ្ដាំមកអគ្គនជំព у ពររដ្ឋទាំងអស់ដែរគ្រប់ត្រួតលោកឲ្យលោកបដញ្ញាបន្តសកម្មភាពការងារសង្គមជាបន្តទៅទៀតក្រោយការដោះលែងចំណាយឯស្ថានភាពនិងសុខភាពរបស់លោករងឈុននៅក្នុងពន្ធនាគារវិញលោករងវិជាថាមានភៀបល្អប្រសើរច្រើននៅមួយរយៈចុងក្រោយនេះ បេតាមលោករងវិជារបួស vết កាត់ផ្នែកមកខារបស់លោករងឈុនក៏វិវត្តមករោគភិបល្អបសាជាមុនដែរក៏ប៉ុន្តែលោកនៅតែមានបញ្ហាជំងឺប្រចាំកាយមួយចំនួនទៀតដែលគួរតែទទួលបានការព្យាបាលត្រឹមត្រូវនៅក្នុងមន្ទីរពេទ្យក្រៅពុនតនេគីព័ត៌មានសំខាន់ថាតឡាការនឹងផ្តល់យន្តការឲ្យគាត់មានស្រីជិតឡើងវិញដើម្បីឲ្យសុខភាពពិធីមនុស្សនៅកម្ពុជានឹងកុំឲ្យអាក្រក់ពេកមុនការបោះឆ្នោតជាម្ដងឆាប់នេះ លូនីយោរ៉ាមត្រៃហ៊ុនសានបានបញ្ជាឲ្យអាជ្ញាធររបស់លោកចាប់ខ្លួនลูกរងឈុនបញ្ជូនទៅតុលាការកាលពីຕົ້ນខែកក្កដាឆ្នាំ2020កន្លងទៅដោយសារតែลูกបានបញ្ចេញមតិរិះគន់អំពីបញ្ហាព្រំដែនកម្ពុជាវៀតណាម ក្រោយការជាប់ឃុំបង្ខំដោះសំណអស់រយៈពេលជាមួយឆ្នាំនៅថ្ងៃទី18ខែសីហាតុលាការក្រុងភ្នំពេញបានសម្រេចផ្តន្ទាទោសលោករងជនដាក់ពន្ធនាគាររយៈពេល2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តអំពើបំពានអំពីបកកឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងពិន័យជាប្រាក់2លានរៀលចរត់តុលាការក៏បានបង្គាប់ឲ្យលោករងជននឹងសកមជន2នាក់ទៀត គឺកញ្ញាសោកកណិកានឹងលោកតននិមលបងសំណងរួមគ្នាដាល់តាមម្ដងរដ្ឋបព្វេនីគឺគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនចំនួន400លានរៀលឬស្មើនឹងប្រមាណ100,000ដុល្លារអាមេរិកក៏ប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិបានស្កោតទោសយ៉ាងក្រមនោះថាគឺជារឿងអយុធធម៌និងជាការដាក់ទោសទណ្ឌលើស្រីភិមនៃការបញ្ចេញមតិរបស់បូរ៉ាត់ខ្ញុំបាទមេរិត Visual Society ស្រីរាយការណ៍ពីរាធានី Washington បានលូននីនកញ្ញាមជ្ឈមណ្ឌលមិត្ត្រៃតទៅតឹងទៅនឹងស្ថានភាពជំងឺកូវីដនៅកូវីដ19នៅប្រទេសកម្ពុជាវិញម្ដងថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺកូវីដ19នៅកម្ពុជាមានចំនួន5អ្នកបន្ថែមទៀតក្នុងនោះមាន3អ្នកមិនទាន់បានចាក់វ៉ាក់សាំងចំណាយករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន67អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនធ្វើតេស្ត PCR កិត្តិកម្មព្រឹកថ្ងៃទី9វិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺកូវីដ 9ជាង100,000 15,000នាក់ក្នុងនោះមានអ្នកជាសះស្បើយចំនួនជាង100,000 10,000នាក់ករណីស្លាប់កើនឡើងដល់ជាង2,800នាក់ហើយក្រសួងសុខាភិបាលប្រកាសថាកើតត្រឹមថ្ងៃទី8វិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានអាយុពី6ឆ្នាំឡើងទៅបានជាង100%ក្នុងចំណោមអ្នកដែលត្រូវចាក់ជាតិ14លាននាក់ចំណែកកុមារដែលមានអាយុពី5ឆ្នាំវិញក្រសួងបញ្ជាក់ថាពួកគេបានចាក់វ៉ាក់សាំងជាតិ 64%ក្នុងចំណោមអ្នកត្រិត្រើចាក់វ៉ាក់សាំងចំនួនជាង3 40000នាក់នៅថ្ងៃដ odal នេះដែររដ្ឋាភិបាលអនុញ្ញាតឲ្យប្រជាពលរដ្ឋរៀបចំពិធីអពីពិពីនិងពិធីបនផ្សេងផ្សេងឡើងវិញចាប់ពីថ្ងៃនេះតទៅដោយអនុវត្តតាមកញ្ឡងថ្មីក្រសួងវប្បធម៌និងវិចិត្រសិល្បៈថារៀបចំពិធីនេះដើម្បីរៀបចំពិធីនេះបានម្ចាស់កម្មវិធីត្រូវសុំច្បាប់អនុញ្ញាតពីអាជ្ញាធរនិងត្រូវធីនីអនុវត្តវិធានការការពារការរាលដាលជំងឺ Covid-19 ឲ្យបានត្រឹមត្រូវជាមួយសិន ក្រសួងអនុញ្ញាតឲ្យម្ចាស់កម្មវិធីនិងភៀវយ៉ាងច្រើន200អ្នកចូលរួមហើយត្រូវបើកទ្វារបង្អួចឲ្យមានពន្លឺនិងខ្យល់ចេញចូលគ្រប់គ្រាន់និងជៀសវាងការប្រើម៉ាសត្រជាក់បន្ថែមពីនេះសំដោះជៀសវាងការប្រើប្រាស់ម៉ាស៊ីនត្រជាក់បន្ថែមពីនេះអ្នកចូលរួមត្រូវបង្ហាញប័ណ្ណចាក់វ៉ាក់សាំង2ដងនិងត្រូវធ្វើតេស្តរោគមេរោគ COVID ឬអ្នកពាក់ព័ន្ធដែលនៅគៀកគ្នាជាដើម អាស៊ីសេរីបាទលោកនេនៀងទើបតែបានស្ដាប់កម្មវិធីប្រចាំថ្ងៃដែលជម្រាបជូនក្នុងខ្ញុំបាទជឿនចាន់ប៊ុតពីរដ្ឋធានី Washington នេះពីបន្តិចទៀតនេះលោកនេនៀងនឹងបានស្ដាប់និងចូលរួមក្នុងគណៈវិធិនីតិវិទ្យាអ្នកស្ដាប់ With You Azizi Siri បាទលោកនេនៀងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់ With You Azizi Siri

បាទលោកលេនគ្នាយជាទីមិត្តរីខ្ញុំបាទជុនច័ន្ទបុតស៊ូមជរាបសួរលោកលេនគ្នាយជាថ្មីម្ដងទៀតរីត្រីនេះខ្ញុំមានកិត្តិយសណាស់ដែលបានសម្រពសម្រួលនេតិវិទ្យាអ្នកស្ដាប់វិទ្យុ AS សេរីជាថ្មីចេញពីបន្ទប់ផ្សាយផ្ទាល់របស់ការិយាល័យកណ្ដាលនៃវិទ្យុ AS សេរីប្រចាំនៅរដ្ឋធានី Washington តែម្ដងហើយយើងមានវាគ្មិនកិត្តិយស២រូបចូលរួមគឺទី1គឺលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបកសុំគ្រូជាតិលោកចូលរួមជាមួយយើងពីទីក្រុង Paris នៃប្រទេសបារាំងខ្ញុំបាទស៊ូមជរាបសួរល ជម្រាបសួរបាទបាទហើយយើងក៏មានភ្ញៀវមើលរូបទៀតចូលរួមជាមួយយើងពីទីក្រុងបាងកកនៃប្រទេសថៃគឺលោកបណ្ឌិតអឺសេងសេរីខេមវត្តស៊ុំជម្រាបសួរលោកបណ្ឌិតសេងសេរីជម្រាបសួរបាទជម្រាប បាទបាទអឺដោយលោកវាក្មិនហើយនិងលោកលានគ្នាបានជ្រាបហើយរដូវបោះឆ្នោតនិងចូលមកដល់នាពេលឆាប់ឆាប់នេះហើយចាប់ដើមដំបូងគឺការបោះឆ្នោតឃុំសង្កាត់ដែលនិងចាប់ដើមនៅម្ដុំពាក់កណ្ដាលឆ្នាំក្រោយនេះហើយបន្តមកទៀតមួយឆ្នាំក្រោយទៀតនឹងគឺឆ្នាំ2022នឹងមានការបោះឆ្នោតអាណត្តិថ្មីជ្រើសរើសតំណាងរាស្ត្រថ្មីបន្តមកទៀតជ្រើសរើសរដ្ឋាភិបាលថ្មីគណៈបកនយោបាយ ដែលមានអសនៈដែលមានគណៈបៈរួចហៅក៏ ក្នុងនាមគណនីត្រៀមរៀបចំពង្រឹងគណៈបករបស់ខ្លួនចំណាយគណៈបកនយោបាយអ្នកនយោបាយដែលមិនទាន់មានគណៈបកអីនឹងក៏ចាប់ផ្ដើមរូតរះនំគ្នាដាក់ពាកដាក់កណ្ដាស់ស្នាមទៅគាក្រសួងមហាផ្ទៃដើម្បីបកើតជាគណៈបកចូលរួមការបោះឆ្នោតនឹងដោយឡែកគណៈបកសំក្រូជាតិដែលលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនរំលងចោលហើយដែលមានកម្លាំងប្រដំប្រសងអាចប្រជែងគ្នាជាមួយនឹងគណៈបកកណ្ដំណាយគឺគណៈបកប្រជាជនកម្ពុជារបស់លោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែននោះមកទល់ពេលនេះយាងអ យើងលើពាកចាចាមរាមថាកណបៈនេះគឺជាកណបៈរបស់លោកសំរិទ្ធីនៅពីក្រោយកណបៈនេះជាកណបៈរបស់ខាងលោកកឹមសុខាអីជាដើមយើងក្រាន់តែលើពាកចាចាមរាមយើងមិនដឹងកតាកាពិតបែបណាជាផ្លូវការយើងអត់បានឃើញថាតើកណបៈសំគ្រឹះជាតិនឹងចូលរួមក្នុងការបោះឆ្នោតនេះអាណត្តិថ្មីនេះតាមរូបភាពណាតាមទម្រងណាតាមលក្ខណៈណាជាផ្លូវការនៅឡើយទេដូច្នេះក្នុងកម្មវិធីនីតិវិទ្យាអ្នកស្រាវជ្រាវអសីសេរីនៅពេលនេះដូចខ្ញុំបាទបានប្រកាសប្រមាណដងហើយយើងនៅពិភាក្សាគ្នាថាតើ គណៈបក្សសម្គរូជាតិនឹងចូលរួមក្នុងការបោះឆ្នោតអាណត្តិនេះឬទេឬមួយក៏មិនចូលរួមបានទេដោយពីលើមុនមិនចូលរួមបានទេហើយប្រធានគណៈបក្សសង្គ្រោះជាតិស្ដីទីនឹងបានអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតដូចជាដើមដើម្បីកុំឲ្យឃើញថាការបោះឆ្នោតនឹងជាផ្ដាល់ភាពស្របច្បាប់ឲ្យគណៈបក្សប្រជាជនកម្ពុជាលោកហ៊ុនសែនឯងជាដើមតើក្នុងអាណត្តិនេះគណៈបក្សសង្គ្រោះជាតិនឹងចូលរួមឬយ៉ាងណានោះយើងមានប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិចូលរួមផ្ទាល់តែម្ដងប៉ុន្តែមុននឹង អាដាមគេពិភិសាអាដាមយ៉ាងម៉េចទៅស្ថានភាពនៅទីក្រុងបារីប្រទេសបារាំងជាពិសេសតាកតោងនឹងជំងឺ Covid-19 នៅអាដាមដូចជាធូរស្បើយច្រើនបាទចំនួនអ្នកឈឺអ្នកឆ្លងពីមួយថ្ងៃទៅមួយថ្ងៃចុះចុះខ្លាំងមែនតើហើយចំនួនអ្នកស្លាប់ក៏ចុះខ្លាំងមែនតើខ្ញុំយល់ឃើញថាស្ថានភាពមិនមែននៅតែជំពោះប្រទេសបារាំងទេនៅទូទាំងទពិភពលោកវាជាប្រទេសជឿច្រើនទៀតដែលគេចវាក់សាំងបានស្ទើរតគ្រប់គ្នាវាក់សាំងល្អល្អ ប -ma> ាក់ស <im ាំងដែលមានប្រសិទ្ធភាពឃើញថាចំនួនអ្នកឈឺចំនួនអ្នកស្លាប់ត្រកចុះមកដល់ស្ទើរតែ0ហើយប្រទេសខ្លះដូចធ្លាប់ស្លាប់រាប់រយអ្នកក្នុងមួយខែឥឡូវស្ទើរតែ0ហើយអស់មានអ្នកស្លាប់ហើយបាទបាទអរគុណអេដាមហើយអេដាមបានចាក់វ៉ាក់សាំងគេហៅ booster shot នឹងឡើងវិញបានដែរបន្ទាប់ពីអ្នកខ្លះបានចាក់បាន2ដូសហើយគេឲ្យទៅចាក់ដូសទី3នឹងអាចមានវ៉ាក់សាំងសម្រាប់ចាក់គ្រប់ដូសទី3នៅក្នុងប្រទេសបារាំងអេដាមហើយជាពិសេសអេដាមផ្ទាល់ នៅប្រទេសបារាំងគេជំរុញហើយជំរុញឲ្យមនុស្សដែលមានវ័យចំណាស់បន្តិចចាប់ពី65ឡើងទៅឲ្យចាក់ដូសទី3ហើយទិងទើបកចាក់មិនសិនមិញបាទហើយទី3នេះដាច់ខាត់ត្រូវតែចាក់វត្តសាំងអមេរិកវត្តសាំងអមេរិកដើរប្រើប្រចេកវិជាទំនើបជាងគេដែលមានប្រសិទ្ធភាពជាងគេ ហ well ើយថាអានអានឹងគឺអត់មានប្រទេសណាធ្វើទៀតទេមានតែប្រទេសអាមេរិកមួយគត់ដែលមានក្រុមហ៊ុនពីរធ្វើវ៉ាក់សាំងនឹងវ៉ាក់សាំង Pfizer និងវ៉ាក់សាំង Moderna ខ្ញុំបានទទួល Pfizer ដូចស្េចដោយថាវាមានភាពកក់ក្តៅក្នុងចិត្តបាទអរគុណដល់ងាកទៅរបស់ប្រទេសផ្សេងសេរីវិញមិនទៅនៅបាងកកឬទៅថានៅប្រទេសថៃនឹងមានតែវ៉ាក់សាំងចិនដូចនៅប្រទេសកម្ពុជាដែរតើលោកប្រទេសផ្សេងសេរីបានចាក់វ៉ាក់សាំងអីគេហើយនៅ បាទតําពិតខ្ញុំបានចាប់វសាស្ងពីដុសរួចហើយតាំងពីនៅប្រទេសកម្ពុជាមុននឹងខ្ញុំមកធ្វើការសិក្សាស្រាវជ្រាវបន្តនៅសាកលវិទ្យាល័យចុលាឡង្កនប្រទេសថៃក៏ប៉ុន្តែបើយើងវិនិច្ឆ័យមើលស្ថានភាពនៅប្រទេសថៃបច្ចុប្បន្ននេះគឺចំនួននៃការឆ្លងនៅខ្ទង់ម៉ឺនដល់ហើយ10 000ជាងដល់ហើយទៀតក៏ប៉ុន្តែក្នុងមួយថ្ងៃក្នុងមួយថ្ងៃបាទក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយដោយសារតែរដ្ឋាភិបាលថៃបខំចិត្តនៅក្នុងការ ទោះហើយមានតលយោភរបៀងប្រកបដីភិមនៃសេដ្ឋកិច្ចសង្គមជាមួយនឹងជំងឺកូវីដក៏ឡៅនេះជើងឃើញថាដំណើរការនៃការបើកប្រទេសថៃហ្នឹងក៏មានដំណើរការឡើងវិញហើយហើយជាពិសេសហ្នឹងគឺទិសចោក្នុងស្រុកចាប់ផ្ដើមងើបឡើងខ្លាំងមែនតែនក្នុងការធ្វើដំណើរទៅលេងតាមតាខែផ្សេងៗណាបាទបាទហើយតើលោកបណ្ឌិតអាចនឹងមានលទ្ធភាពចាក់អា booster shot ដូសទី3នឹងគេដែរទេនៅក្នុង នៅប្រទេសថៃអត់ទាន់មានព្រូក្រាមឬក៏អត់ទាន់មានការប្រកួតវិលឲ្យចាក់ដូសទី3ទេដូច្នេះហើយខ្ញុំបានសួររឿងហ្នឹងដែរគេថាពោលដូចថា ad no thai នេះគឺចាក់បានប្រមាណជា60%ដល់ហើយអញ្ចឹងអ្នកខ្លះមិនទាន់បានដកគាត់តែ2ដងហ្នឹងមិនទាន់បានគ្រប់គ្រឿនដល់ហើយបាទអរគុណហើយនឹងយើងងាកមកគេចវិភាក្សារបស់យើងវិញប្រធានបទជាសំខាន់ថាការបោះឆ្នោតចិត្តមកដល់ហើយនេះរដូវកាលបោះឆ្នោតចិត្តមកដល់ហើយនេះតើគណៈបកសង្គ្រឹះចិត្តនឹងចូលរួមដែរឬទេហើយបើចូលនឹងចូលតាមដំណឹងណាចូលតាមលក្ខណៈបែបណាអាដាមសំរងស៊ីសូមមកម៉ាត់មកអាដាមតើការបោះឆ្នោតអាណត្តិថ្មីនេះអាចនឹង itriangular ចូលរួមបានដែរទេអាដាម សំនួរលោកជនច័ន្ទបតដោយដាក់សំនួរមួយទៀតបាទតាមការបោះឆ្នោតរបៀបយ៉ាងម៉េចបើការបោះឆ្នោតលេងសើចគណៈបក្សប្រជាជាតិអបជូររួមទេតែបើការបោះឆ្នោតពិតប្រកបត្រឹមត្រូវដូចគេនឹងទទួលស្គាល់ទូទាំងពិភពលោកពេលនោះគឺត្រូវតែមានហើយច្បាស់ជានមានវត្តមានគណៈបក្សប្រជាជាតិ ឥ <speaking> ឡូវឧបមាថាការបោះឆ្នោតនឹងគិការបោះឆ្នោតត្រឹមត្រូវមានការចូលរួមសង្កេតការពីអន្តរជាតិមានការចូលរួមសង្កេតការពីសង្គមស៊ីវិលនៅប្រទេសកម្ពុជាហើយគណៈបក្សសង្គ្រោះជាតិបានចូលរួមតើចូលរួមតាមរបៀបណាតាមលក្ខណៈណានៅពេលដែលគណៈបក្សសង្គ្រោះជាតិមកដល់ពេលនេះលោកហ៊ុនសែនតែងបានពូលរួចទៅហើយថាคล้ายទៅជាខ្មោចរួចទៅហើយមិនអាចអនុញ្ញាតឲ្យចូលរួមបានវិញទេតើចូលរួមតាមតម្រង់ណាអីដាម ខ្ញុំឆ្លងលោកហ៊ុនសែនគាត់មានចំណាស់ប៉ុណ្ណឹងហើយគាត់លើកតែខ្លាច់ខ្មោចទៀតមានតែខ្មែងខ្មែងហ្នឹងខ្លាច់ខ្មោចហ្នឹងហើយអ្វីដែលយើងហៅថាបោះឆ្នោតត្រឹមត្រូវនយោបាយនៃត្រឹមត្រូវពិតប្រកបគឺត្រូវតែមានវត្តមានគណៈបក្សសជ្រាជាតិដាច់ខាតពីព្រោះគណៈបក្សសជ្រាជាតិជាគណៈប្រឆាំងតែមួយគត់តែប្រជារាស្ត្របានគមត្រូលយ៉ាងសន្តិទ្ធសន្តិភាពតាមលទ្ធផលនៃការបោះឆ្នោតមុនមុនដែលមានការចូលរួមពីគណៈបក្សសជ្រាជាតិ យើងឃើញថាមានតករៈបកសង្ឃជិត្រមួយគត់ដែលពជារិះគ្រប់តរដើម្បីចំនួនគណៈបកការតํานាញ់សត្វឆ្កែបើការបោះឆ្នោតនោះត្រឹមត្រូវមែនត្រូវតែមានគណៈបកសង្ឃជិត្រចូលរួមព្រោះគណៈបកសង្ឃជិត្រមិនបានចូលរួមប្រកួតប្រជែងទេការបោះឆ្នោតនោះជាការបោះឆ្នោតលេងសើចដែលយើងមិនចាំបាច់ឲ្យតម្លៃទេមិនចាំបាច់និយាយផងបាទ បាទឥឡូវខ្ញុំងាកទៅលោកបណ្ឌិតសេងសេរីទៅវិញលោកសំរេងស៊ីបានដាក់លក្ខខណ្ឌពីរថាបើមិនជាការបោះឆ្នោតក្នុងត្រឹមត្រូវចាប់បាច់ដាច់ខាតត្រូវទៅគណៈបកអង្គរជាតិចូលរួមតើប្រទេសកម្ពុជាអាចនឹងមានការបោះឆ្នោតត្រឹមត្រូវទៅបានទេលោកបណ្ឌិតសេងសេរីបាទជំរាបសួរជំរាបសួរម្ដងទៀតខ្ញុំមុននឹងឆ្លើយនៅសេចក្ដីរបស់លោកជុនច័ន្ទបុត្រខ្ញុំចង់ឆាយពីការអង្កេតរបស់ខ្ញុំនៅអ្វីដែល កណបាសង្គ្រោះជាតិជាពិសេសដឹកនាំដោយអេដាមសំរងសីនៅក្នុងការព្យាយាមធ្វើមាតុភូមិនិវត្តត្រឡប់ចូលមកកម្ពុជាវិញហើយយើងឃើញថាក្រោយការរំលាយកណបាសង្គ្រោះជាតិឆ្នាំ2017នោះយើងឃើញកណបាសង្គ្រោះជាតិនោះមានការប្រឹងប្រែងច្បាស់លាស់សកម្មភាពច្រើនយុត្តិធម៌បាទចំណុចទី1គឺប្រតិការ9វិជ័យការក៏ជាផ្នែកមួយនៃការប្រឹងប្រែងដើម្បីអាចមានឱកាសទៅធ្វើមាតុភូមិនិវត្តត្រឡប់មកចូលសារវិស័យនយោបាយនៅកម្ពុជា ទី2គឺយុទ្ធនាការយកគុកធ្វើផ្ទះក៏ជាផ្នែកមួយនៃការខិតខំប្រឹងប្រែងដើម្បីអាចទទួលមកកម្ពុជាវិញទី3ការបង្កើតនៅរដ្ឋាភិបាលបង្រួមបង្រួមជាតិដែលជាការបួសផ្ដាំដោយនាយកកម្រិតួយផ្ដាំដល់បាយតំសាំរាំងស៊ីផ្ទាល់នៅក្នុងការធ្វើឲ្យអាចនឹងទទួលមកកម្ពុជាហើយខ្លះបដូររបបដែលដឹកនាំនៅគណៈប្រជាជនបច្ចុប្បន្ន ឥណ្ឌនការដែលកំពុងតែធ្វើយ៉ាងសកម្មបច្ចុប្បន្ននេះដែលខ្ញុំអង្គេតតែនោះគឺយន្តការអន្តរជាតិដែលយើងឃើញតែក្រឡងមកនេះកណបាស្ង្រ្គោះជាតិក៏មានការប្រឹងប្រែងនៅក្នុងការជំរុញឲ្យសហរដ្ឋអាមេរិកជាដូចជាសហគមន៍អឺប្រោតប្រាសនូវទនកម្មសេដ្ឋកិច្ចមួយចំនួនហើយថ្មីៗនេះយើងឃើញថាសហរដ្ឋអាមេរិកក៏កំពុងតែសកម្មដែរនៅក្នុងការជំរុញឲ្យមានការអនុម័តច្បាប់ HR 4686ក៏ប៉ុន្តែឥឡូវនេះនៅក្នុងដៃប្រសិទ្ធិនោះហើយ ហើយការប្រឹងប្រែងមួយទៀតដែលយើងបានសង្កេតដែរនោះគឺការពៀវលៀវឲ្យកងកម្លាំងប្រដាប់អាវុធនៅកម្ពុជាហ្នឹងបាយចំណងទៅរកលោកគុណសែដើម្បីមានការក lập រូក៏មិនដែរឲ្យជាសរុបមកវិញខ្ញុំឃើញថាការខិតខំប្រឹងប្រែងកន្លងមកនេះហាក់ដូចជាមិនមានប្រសិទ្ធភាពហើយហាក់ដូចជាបរាជ័យម្ដងហើយម្ដងទៀតដូច្នេះសំណួរនៅត្រង់ថាតើប្រការសង្គ្រោះជាតិហ្នឹងមានមធ្យោបាយបែបណាដើម្បីអាច ក៏លប and... ់ចូលមកនៅក្នុងការជួមនៅក្នុងសេវិននយោបាយកម្ពុជាឡើងវិញមុននឹងយើងនិយាយអំពីការបោះឆ្នោតដោយសេរីនឹងយុត្តិធម៌បាទបាទ អព្ភនអបតាមលោកបណ្ឌិតសេងសេរីលោកមានប្រសាសន៍ថាតាំងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិតាំងពីឆ្នាំ2017មកហ្នឹងគឺថាគណៈបកសង្គ្រោះជាតិហ្នឹងគឺខិតខំច្រើនណាស់ដើម្បីវិលត្រឡប់មកឆាក់នយោបាយវិញមានការប្រកាសចូលស្រុកវិញរបស់លោកសំរង្ស៊ីកាលពី2ឆ្នាំមុនគឺថ្ងៃនេះតែម្ដង2ឆ្នាំមុនគឺ9វិច្ឆិកា2ឆ្នាំមុនហ្នឹងហើយមានការយកផ្ទះធ្វើគុកមានការរៀបចំប្រកាសឲ្យមានបកកើតរដ្ឋវិបាលបងរូបបងរូបវិជាជាតិឯទៀតដើមនេះ រំពឹងប្រែងប្រឹងប្រែងរបស់គណៈបក្សសម្គរូជាតិដើម្បីធ្វើយ៉ាងណាចូលរួមក្នុងឆាកនយោបាយវិញក៏ប៉ុន្តែបើតាមលោកសេងសេរីថាកិច្ចខិតខំប្រឹងប្រែងកន្លងមកនោះមិនបានទាន់មានផ្លែផ្កានៅឡើយទេហើយសំណួរជាសំខាន់នោះគឺថាតើគណៈបក្សសម្គរូជាតិធ្វើយ៉ាងណាមានមធ្យោបាយយ៉ាងណាដើម្បីវិលមកកាន់ប្រទេសកម្ពុជាវិញគ្មានអ្នកណាឆ្លើយបានក្រៅពីលោកសំរឿងស៊ីខ្លួនឯងទេស៊ុមអ៊ីដាមមានប្រសាសន៍ឆ្លើយតបក្នុងចំណុចនេះតើគណៈបក្សសម្គរូជាតិលោកខិតខំច្រើនមក ហើយមានការបកើតប្រកាសបកើតរដ្ឋាភិបាលក្នុងរូបរួមជាតិមានការវិលត្រឡប់ទៅវិញក៏ប៉ុន្តែតែតៃតមានឧបសគ្គល َهُ តាធ្វើយ៉ាងណាអាដាមដើម្បីឲ្យគណៈបកសង្គ្រោះជាតិនឹងអាចចូលរួមឬមួយក៏មិនថាចូលរួមក្នុងការបោះឆ្នោតកណ្ដោចចូលរួមក្នុងឆាកនយោបាយនៃប្រទេសកម្ពុជាឡើងវិញបានអាដាមជាປະឋមខ្ញុំសូមរំលឹកថាថ្ងៃ9ខែវិច្ឆិកា2021នេះគឺជាខូបលើកទី2 ໃນການប៉ុនប៉ងធ្វើមិត្តភូមិនិវត្តរបស់ខ្ញុំកាលពីថ្ងៃ9វិច្ឆិកា2019ការប៉ុនប៉ងធ្វើមិត្តភូមិនិវត្តនេះទោះជាມັນបានសម្រេចក៏ជាជោគជ័យមួយផ្នែកនយោបាយផ្នែកចិត្តសាសនិងផ្នែកសិលធម៌ពីព្រោះបង្ខំឲ្យឃើញថាថ្ងៃ9វិច្ឆិកា2019នោះគឺមិនមែនសំរ ্যা ស៊ីទេដែលមានការភ័យខ្លាច សម្ពាធរស៊ីរៀបចំខ្លួនរៀបចំលក្ខណៈអីតោះអូដើម្បីចូលទៅប្រទេសកម្ពុជាឲ្យហ៊ុនសានចាប់ពីព្រោះលោកហ៊ុនសានបានប្រកាសថាសម្រេចស៊ីមានទោះត្រូវតែចាប់សម្រេចស៊ីយកទៅឃុំកែបតោសម្រេចស៊ីរៀបចំខ្លួនរៀបទៅដល់ប្រទេសកម្ពុជាលោកហ៊ុនសានថាទេកុំមកអត់ឲ្យមកទេគេហាមខាត់ក្រុមហ៊ុនអាកាសយានមិនអោយដឹកសម្រេចស៊ីគេទៅអង្វររដ្ឋាភិបាលថៃ កំពឲ្យសពរាស៊ីឆ្លងកាត់ប្រទេសថៃបើសពរាស៊ីចង់វិលមកប្រទេសកម្ពុជាវិញតាមផ្លូវគោកហើយគេបានប្រមូលកងកម្លាំងប្រដាប់អាវុធដូចខុនសាយថាឲ្យជីកត្រង់ឆេឲ្យដាក់កំភ្លើងយន្តចាំបាញ់ចាំទទួលសពរាស៊ីនឹងអ្នកគ្រប់គ្រងសពរាស៊ីមានន័យថាម៉េចមានន័យថាលហ៊ុនសានកាត់ភ័យបើគណៈបកសង្គ្រោះជាតិជាខ្មោចអីក៏លហ៊ុនសានខ្លាចខ្មោចអីដល់បែបហ្នឹង នឹងអាចឃើញថាជោគជ័យរបស់គណៈបក្សសង្គរជាតិយើងបងវ៉ៃទីកាមុតមានការបន្តិលសង្ស័យថាខ្លាចក្រែងសពរាសីខ្លាចដល់សរាសីអត់ខ្លាចទៀតទៅហ៊ុនសែនមិនអោយសពរាសីមកវិញឃើញថាលោកហ៊ុនសែនទេដែលជាមនុស្សភ័យខ្លាចនឹងហៅថាជាជោគជ័យសិលធម៌ជោគជ័យចិត្តសាសជោគជ័យនយោបាយរបស់គណៈបក្សសង្គរជាតិមួយទៀតគណៈបក្សសង្គរជាតិគឺ នៅដល់ដែលជោគជ័យដល់ធំគឺការគាំទ្រពីប្រជារាជោគជ័យហ៊ុនសែនជោគជ័យលึกក្រដាស់ជោគជ័យចាក់ទេតាគុកជោគជ័យលួចសម្រាប់គេជោគជ័យគម្រាមកំហែងគេអានឹងខ្ញុំមិនហៅថាជោគជ័យទេជោគជ័យធំជាងគេបំផុតសម្រាប់ចោលរានាយយោបាយគណៈបដយោបាយណាមួយគឺគឺការគាំទ្រពីប្រជារាឥឡូវសុំវិឈូអអាស៊ីសេរីសុំអ្នកសេតការជាតិអន្តរជាតិ ទៅ Steep សំទៅ Steep សំទឹកចិត្តពជាបរតភាកឆើលើនុកគមត្រកណបៈសង្ឃជិតដដែលនាងតើមនុស្សឆើលើមុនទៀតឲ្យគមត្រកណបៈសង្ឃជិតពិភពគេឃើញអំភើអាក្រំអំភើអយុធធ ᱣ របស់លោកហ៊ុនសែនទី2ជោគជ័យមួយទៀតជោគជ័យលោកហ៊ុនសែនរំលាយកណបៈសង្ឃជិតប្រកាសថារំលាយរំលាយលើក្រដាស់កណបៈសង្ឃជិតនៅរស់រវើកក្នុង បេះដូងប្រជាធិបតេយ្យខ្មែរនេះជោគជ័យមួយតែជោគជ័យមួយទៀតគឺក្បាលម៉ាស៊ីនគណៈបកសម្ពុជាក្បាលម៉ាស៊ីនគណៈបកសម្ពុជាគឺមានសេរីភាពមានមជ្ឈបាយមានលទ្ធភាពធ្វើការຈັດចាយកំណត់យុទ្ធសាស្ត្រដែលយើងកំពុងតែនិយាយណាស់អញ្ចឹងហើយបានឃើញថាគណៈបកសម្ពុជានៅតែដំណើរការដដែលកុំមើលតែអ្វីហ៊ុនសែនធ្វើលើក្រដាស់សូមមើលឆ្លុះមើល បេះដូងប្រជាធិបតេយ្យខ្មែរហើយសូមមើលសកម្មភាពគណៈបក្សសង្គ្រោះជាតិជាក់ស្ដែងជាពិសេសនៅឯនយោបាយសម្បត្តិហើយសូមជំរាបថាគណៈកម្មតិកាអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិភាកឆ្លើលឿនលុកបានកិច្ចភៀសខ្លួនមកក្រៅប្រទេសយើងមានសេរីភាពធ្វើការជាធម្មតាក្បាល់ម៉ាស៊ីនយើងគឺដំណើរការបានល្អដល់បីត្រៀមត្រៀមលក្ខណៈចូលរួមឬមិនចូលរួមធ្វើសកម្មភាពឯផ្សេងផ្សេង គឺយើងគិតគូដោយសេរីភាពដោយមានសុវត្ថិភាពអត់មាននរណាមកកៀបកំហែងយើងបាទនេះ បាទប៉ុន្តែសំណួរជាសំខាន់របស់ខ្ញុំដដដែលថាតើគណៈបក្សសង្គ្រោះជាតិនិងលីលោកយ៉ាងណាទៀតអាដាមបានរៀបរាប់ថាធ្វើឯកបិដ្ឋតែការប៉ុនពងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញរបស់អាដាមកាលពី2ឆ្នាំមុននឹងមិនបានសម្្រាច់មួយម្ដងក៏ដោយចុះក៏ប៉ុន្តែក៏មានជោគជ័យដទៃទៀតមានការស្ទុងទឹកចិត្តឃើញប្រជាពលរដ្ឋនៅគនត្រូលមានការគ្រប់ត្រូលពីអន្តរជាតិមានការបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចតាមតែលោកសំរេងស៊ីមានប្រសាសន៍ហ្នឹងគឺខ្លាចខ្មោចគណៈបក្សសង្គ្រោះជាតិធ្វើឯកប គឺអាដាមបង្ហាញតែជោគជ័យក៏ប៉ុន្តែសំណួរបតបរបស់ខ្ញុំគឺថាតើមានវិធីណានការអីទៀតទេដើម្បីចូលរួមដើម្បីវិលចូលក្នុងឆាននយោបាយនៅប្រទេសកម្ពុជាវិញបតបពីមិនបានសម្រាប់ម្ដងពីរដងទៅហើយជោគជ័យដែលខ្ញុំរៀបរាប់បាញ់មិនគឺជាគ្រឹះគ្រឹះដើម្បីជោគជ័យចាក់ស្ដែងនៅពេលខាងមុខជោគជ័យមិនដែលកើតមកតាទេធ្លាក់ពីលើ மே តមកអញ្ចឹងតើឯងទេ តើតើយើងរៀបចំតើយើងចាក់គ្រឹះឲ្យរឿងរឿងមកគ្រឹះនៃនរបទនយោបាយគឺការគមត្រពីព្រះវិរៈសម្រាប់ណាព្រះវិរៈគមត្រគណៈបណាមួយគណៈបណានោះគឺមានអនាគតมันរលាយលើក្រដាស់ដោយលោកខុនសាំងគាត់ប្រកាសបានតែលើក្រដាស់ទេតែ ជោគជ័យគណៈបកសង្គ្រោះជាតិគឺយើងមានគ្រឹះរឹងមាំអាចនឹងងើបឡើងវិញគ្រប់ពេលវេលាអាស្រ័យលើស្ថានភាពនយោបាយមិនវែងសេដ្ឋកាទៅនៅប្រទេសកម្ពុជាទេសូមមើលស្ថានភាពនៅប្រទេសភូមាពីប្រទេសភូមាឥឡូវដើរតាមកូនលោកអ្វីដែលលោកខនសានបានធ្វើនៅប្រទេសកម្ពុជានៅភូមាពួកជនប្រដាកាពួកយោធានៅភូមាគេរៀបចំរំលាយក្របប្រឆាំង គណៈបក្នោះធ្លាប់បានកាន់អំណាចប៉ុន្តែឥឡូវក្រោយពីធ្វើរដ្ឋប្រហារទៅជាគណៈបកប្រឆាំងឥឡូវនេះមិនមែនត្រឹមតែចាប់លោកស្រីអូនសានសុជីដាក់គុកទេយកទៅឃុំឃាំងគេយកទៅកាប់ទោសទេឥឡូវនេះគេចង់រំលាយគណៈបកលោកស្រីអូនសានសុជីដោយគេបានរំលាយគណៈបកសុរាជិតនៅប្រទេសកម្ពុជាហើយនឹងភូមិនេះក៏គេរៀបចំគេកំពុងរៀបចំការបោះឆ្នោតមួយដែលអត់មាន ការចូលរួមពីគណៈបកលុបឫអ៊ុនសានជូជីដែលគេនឹងរំលាយក្នុងពេលចាប់ចាំនេះព្រៃការបោះឆ្នោតខាងមុខអត់មានការចូលរួមពីគណៈបកប្រឆាំងតែមួយគត់គឺគណៈបកលុបឫអ៊ុនសានជូជីមានន័យថាប្រទេសភូមារៀបចំធ្វើអ្វីដែលហ៊ុនសានបានធ្វើ្វ្អ្វី្វ្អ្វីនេះតើយើងចាំមើលថាគេទទួលស្គាល់ទេការបោះឆ្នោតលេងសើចក្រែងពីការរំលាយគណៈបកប្រឆាំងតែមួយគត់ ការបោះឆ្នោតលេងសើចមិនឲ្យគណៈបកប្រឆាំងពិតប្រាកដតែមួយគត់នោះចូលរួមតើមានអណាទទួលស្គាល់ការបោះឆ្នោតបែបនេះពេលនោះច្បាស់គេប្រកាសថាអត់ទទួលស្គាល់ដាច់ខាតចំពោះការបោះឆ្នោតនៅប្រទេសកម្ពុជាបើប្រកាសថាអត់ទទួលស្គាល់ដាច់ខាតចំពោះការបោះឆ្នោតនៅប្រទេសកម្ពុជាគឺច្បាស់ជាត្រូវប្រកាសថាអត់ទទួលស្គាល់ដាច់ខាតការបោះឆ្នោតលេងសើចដែលមានលក្ខណៈដូចគ្នានៅប្រទេសកម្ពុជាដែរបើអត់មានគណៈបក្សសម្ពាធចូលរួមផងដែរ អាដាំចឹងអាដាំចង់មានប្រសាសន៍ថាតាមពិតនឹងការបោះឆ្នោតនៅប្រទេសភូមានឹងបានបោះឆ្នោតរួចទៅហើយមានការចូលរួមពីគណៈបករបស់អ្នកត្រីអងសានស៊ូជីបន្ទាប់មកទៀតក៏មេទឹកនាំបដិការយុធធាននឹងក៏ចាប់ដើមងាកមកប្រើពាក្យថារដ្ឋបហាទៅចុះគឺថាមិនអនុញ្ញាតឲ្យគណៈរដ្ឋមន្ត្រីថ្មីឬមួយក៏សមាជិកសភាដែលទទួលជពឆ្នោតថ្មីនឹងឡើងសបត្តិចូលសាជាប្រកោរដ្ឋថាភិបាលបានបើតាមអាដាំមានប្រសាសន៍ថានៅពេលដែលបោះឆ្នោតជាថ្មីទៀតនេះបើសិនជាមាននឹង អឺសហគមន៍អន្តរជាតិនឹងមិនទទួលយកការបោះឆ្នោតនោះក៏ប៉ុន្តែចំពោះកម្ពុជានៅពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនរៀបលេខគណៈបកសង្គ្រោះចិត្តមុនការបោះឆ្នោតទីប្រផុតក៏បោះឆ្នោតទៅបានឈ្នះ100%អ្វីទៅបើតើមានប្រទេសខ្លះបដិសេធមិនទទួលស្គាល់ឬចាត់ទុកថាការបោះឆ្នោតនេះគឺជាការបោះឆ្នោតលេងសើចក៏ជាការបោះឆ្នោតខ្លាំងៗឯក៏ដោយចុះក៏ប៉ុន្តែរដ្ឋាភិបាលកាលពីការបោះឆ្នោតនោះអ្វីទៅបើតើអ្នកខ្លះនៅតែហៅថារបបលោកហ៊ុនសែនមិនទទួលស្គាល់ការបោះឆ្នោតនោះគឺជាការ ការបានលូតមកដល់បច្ចុប្បន្ននេះតើមានអីផ្លែកទៅអាដាមក៏ប៉ុន្តែដែលតែពីវេលានិងចិត្តចង់ទៅឲ្យចំពោះការផ្សាយដែលជាប្រយោជន៍ដល់លោកអ្នកស្ដាប់ស្ដាប់តាមរលកទូរទស្សន៍ក្ដីខ្ញុំបានឆ្លៀតឱកាសនេះមុននឹងជួនវេទកាទៅឲ្យអាដាមសំរៀងស៊ីឆ្លើយក៏ខ្ញុំសូមលៀកលោកអ្នកស្ដាប់ដែលស្ដាប់តាមកម្មវិធីរលកទូរទស្សន៍ក្ដីតែត្រឹមនេះសិនចំពោះលោកអ្នកនាងកញ្ញាដែលតាមដានស្ដាប់ការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook ឬ YouTube <coughs> លោកអ្នកនាងនឹងបន្តស្ដាប់តទៅទៀតយើងនឹងបន្តកិច្ចពិភាក្សារយៈពេល30 នេតិឬមួយក៏អាចលើសពីនឹងទៅទៀតប្រសិនជាចាំបាច់ហើយយើងខ្ញុំក៏មានអ្នកហៅមានអ្នកផ្ដល់លេខមកច្រើនណាស់ហើយ4 5អ្នកហើយហើយក្រមការងារក៏លួចខ្សឹបប្រាប់ខ្ញុំមិនថានៅពេលដែលយើងចាប់ផ្ដើមបន្តទៅទៀតនៅក្នុងការផ្សាយលើបណ្ដាញសង្គម Facebook ឬ YouTube នេះហើយយើងនឹងហៅលោកអ្នកនាងដែលទម្លាក់លេខទូរស័ព្ទមកយើងនេះដើម្បីឲ្យបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើង ហើយនៅពេលដែលផ្សាយបន្តទៅទៀតនេះខ្ញុំបាទចង់សួរអាដាមរាំងស៊ីសំរាំងស៊ីលើខ្ញុំបាទបានជម្រាបពីខាងដើមអាដាមបានជម្រាបអឺមិញនេះលោកអ្នកស្ដាប់ថាការបោះឆ្នោតនៅប្រទេសកម្ពុជាបើសិនជាមិនមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិទេសហគមន៍អន្តរជាតិនឹងប្រកាសមិនទទួលស្គាល់ហើយលោកបានប្រៀបធៀបថានៅប្រទេសភូមាក៏អញ្ចឹងដែរនៅពេលដែលមានការបោះឆ្នោតជាថ្មីម្ដងទៀតហើយបើមិនមានការចូលរួមពីគណៈបក្សប្រជាធិបតេយ្យគឺគណៈដែលដឹកនាំដោយអ្នកស្រីអ សហគមន៍អន្តរជាតិនិងបដិសេធមិនទទួលស្គាល់ជាដើមហើយសំណួររបស់ខ្ញុំទៅកាន់អាដាមសំរៀងស៊ីនៅពេលនេះថាប្រសិនតើនៅប្រទេសកម្ពុជាយើងនឹងមានការបោះឆ្នោតរួចមកហើយដោយមិនមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិមានការប្រកាសមិនទទួលស្គាល់ពីប្រទេសមួយចំនួនរួចទៅហើយក៏ប៉ុន្តែរបបលោកហ៊ុនសែននៅតែដំណើរការបាទដែលមានចិនជួយអីជាដើមដូច្នេះតើមានអីផ្លាស់ប្ដូរទៅបើមិនដូច្នេះទេមានការបោះឆ្នោតអាណត្តិក្រោយនេះនៅឆ្នាំ2022នេះហើយមិនមានការចូលរួម គណៈបកសង្គ្រោះជាតិហើយសាកគមអន្តរជាតិប្រទេសមួយចំនួនប្រទេសធំធំមួយចំនួននឹងប្រកាសមិនទទួលស្គាល់ក៏ប៉ុន្តែរបបលូហ៊ុនសែននៅតែមានជីវិតនៅតែអាចដំណើរការបានហើយសឹងតែកាចសាហាវជាងមុនផងដោយអាដាមបានជ្រៀបឱ្យនៅក្នុងអាណត្តិនេះមានការចាប់ចងកាន់តែខ្លាំងឡើងសូម្បីតែអ្នកនយោបាយអតីតបរិថានក៏ចាប់សូម្បីតែកុមារមិនទាន់គ្រប់អាយុហើយមានជំងឺអូទីសឹមផងនឹងក៏ចាប់តើមានអីផ្លៃទៅបើមិនជាមានការបោះចណោទអាណត្តិនេះទៀតហើយមិនមានការជួលរួមពីគណៈបកសង្គ្រោះជាតិហើយសាកគមអន្តរា ជានឹងបដិសាស្ត្រទីដាដ ாம் ស៊ូមានប្រសាទមានអ្វីដែលផល ্লাই គឺឲ្យកត់សង្កលមិនមែនអាស្រ័យលើចំហសហរដ្ឋអាមេរិកលោកខាងលិចអីហេ